Nelson Mandela គឺជាប្រធានាធិបតីស្បែកខ្មៅដំបូងរបស់ប្រទេសអាហ្វ្រិកខាងត្បូងដែលបានកាន់តំណែងពីឆ្នាំ1994រហូតដល់ឆ្នាំ1999លោកត្រូវបានគេចាត់ទុកជាគំរូនៃសន្តិភាពហើយគាត់ក៏ជាម្ចាស់ជ័យលាភីពានរង្វាន់ Nobel សន្តិភាពនៅក្នុងឆ្នាំ1993លោកបានកើតនៅក្នុងឆ្នាំ1918នៅអាហ្វ្រិកខាងត្បូងលោកបានចូលរួមជាមួយចលនាប្រឆាំងនឹងរបប apartheid តាំងពីវ័យ20ឆ្នាំម្លេះលោកបានចូលរួមជាមួយសមាជិកជាតិអាហ្វ្រិកនៅក្នុងឆ្នាំ1942ហើយលោកបានដឹកនាំយុទ្ធនាការតស៊ូដោយសន្តិវិធីអហិង្សាប្រឆាំងនឹងរដ្ឋាភិបាលនិងការរើសអើងពូជសាសន៍រយៈពេលជាង20ឆ្នាំលោកបានជាប់ឃុំឃាំងរយៈពេល27ឆ្នាំនៅក្នុងឆ្នាំ1993លោក Mandela បានទទួលពានរង្វាន់ Nobel សន្តិភាពមួយឆ្នាំក្រោយមក Nelson Mandela បានក្លាយជាប្រធានាធិបតីស្បែកខ្មៅដំបូងលោកបានទទួលមរណភាពនៅថ្ងៃទី5ខែធ្នូឆ្នាំ2013ក្នុងអាយុ95ឆ្នាំ1ខ្ញុំមិនដែលចាញ់នោះទេខ្ញុំមានតែពីរប៉ុណ្ណោះគឺឈ្នះនិងការរៀនសូត្រ2កុំវិនិច្ឆ័យដោយភាពជោគជ័យរបស់ខ្ញុំគួរតែវិនិច្ឆ័យដោយចំនួនដែលខ្ញុំបានដួលហើយប្រឹងក្រោកឡើងវិញ3បើអ្នកចង់បង្កើតសន្តិភាពជាមួយសត្រូវរបស់អ្នកចូលអ្នកធ្វើការជាមួយពួកគេហើយបន្ទាប់មកអ្នកនឹងក្លាយជាដៃគូរបស់គេ4ការអប់រំគឺជាអាវុធដ៏អស្ចារ្យបំផុតដែលអ្នកអាចប្រើប្រាស់ក្នុងការផ្លាស់ប្ដូរពិភពលោក5អ្នកឈ្នះគឺជាអ្នកដែលបង្កើតក្តីសុបិននិងមិនដែលបោះបង់ក្តីសុបិននោះឡើយ6វាតែងតែជារឿងមិនអាចរួមដរាបណាយើងធ្វើវាមិនទាន់បានសម្រេចបន្ទាប់ពីបានឡើងដល់កំពូលភ្នំដ៏ខ្ពស់មួយរឿងតែមួយគត់ដែលអ្នករកឃើញគឺនៅមានភ្នំជាច្រើនទៀតដែលអ្នកត្រូវឡើង8អ្នកមិនអាចគ្រប់គ្រាន់ដោយការសម្លាប់អ្នកណាម្នាក់ឡើយ